ការរិះគន់ពីមហាជនក្រោយមន្ត្រីកិច្ចសន្យាខាត់រមាក់ដឹកម៉ូតូនៅស្ទឹងមានជ័យពេលនេះស្នងការរិទ្ធិនីហៅទៅបំភ្លឺប្រមត្តទរទេសនីកជនពលរដ្ឋរិះគន់មន្ត្រីការិយាល័យនគរបាលចរាចរណ៍ផ្លូវគង់និងមន្ត្រីជួបកិច្ចសន្យាដោយទឹកបាក់ទំនុំបន្ទាប់ពីឃើញមន្ត្រីកិច្ចសន្យាឈរជើងនៅក្រំស្ពានអាកាសស្ទឹងមានជ័យខាត់រមាក់ដឹកម៉ូតូគណៈពលរដ្ឋចោទជាសំណួរថាតើមន្ត្រីជួបកិច្ចសន្យាមានសិទ្ធិឃាត់យានយន្តប្រជាពលរដ្ឋបានដែរឬទេយ៉ាងណាក្រោយការរិះគន់នោះនៅយប់ថ្ងៃទី16ខែកក្កដាឆ្នាំ2024ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានកោះហៅមន្ត្រីទាំង4រូបប្រចាំគោលដៅទៅបំភ្លឺជាលទ្ធផលមន្ត្រីទាំងនោះបញ្ជាក់ថាម៉ូតូរមាក់បានដឹកសម្ពីងសម្ពងនិងគ្មានបំពាក់ស្លាកលេខត្រឹមត្រូវតាមគោលការណ៍ច្បាប់បង្កឲ្យប៉ះពាល់សណ្ដាប់ធ្នាប់សុវត្ថិភាពចរាចរណ៍និងល្មើសការហាមឃាត់ដែលមិនអនុញ្ញាតឲ្យម៉ូតូរមាក់ដឹកសម្ពីងសម្ពងចូលក្នុងរាជធានីខុសពេលវេលានោះទេអំឡុងពេលឃាត់គឺម៉ូតូរមាក់ធ្វើដំណើរឆ្លងកាត់គោលដៅមន្ត្រីនគរបាលចរាចរណ៍ឈរនៅខាងមុខបានកាក់ហៅឲ្យរមាក់ម៉ូតូនោះឈប់ដែរប៉ុន្តែអ្នកបើកម៉ូតូរមាក់នោះបើកបោក្នុងស្ថានភាពលឿននិងបានជ្រុលមកដល់ចំណុចឈរជើងមន្ត្រីជាប់កិច្ចសន្យាទើបមន្ត្រីកិច្ចសន្យាកាក់ហៅឲ្យឈុំក្រោយហៅឲ្យឈុំមន្ត្រីនគរបាលចរាចរណ៍បានធ្វើការអប់រំណែនាំបន្ទាប់មកបានអនុញ្ញាតឲ្យរមាក់នោះបន្តដំណើរទៅមុខដោយមិនបានផាកពីនៃអ្នកបើកបោនោះទេសូមរំលឹកថាកន្លងទៅលោកឧត្តមសេនីយ៍ឯកជនរិនអគ្គស្នងការរងនិងជាស្នងការនគរបាលរាជធានីភ្នំពេញបានបញ្ជាក់អំពីតួនាទីភារកិច្ចរបស់មន្ត្រីជាប់កិច្ចសន្យាថាមានសិទ្ធិស្លៀកពាក់ឯកសណ្ឋានមន្ត្រីជាប់កិច្ចសន្យាហើយសហការជាមួយមន្ត្រីនគរបាលចរាចរណ៍សម្រួលដោះស្រាយការកកស្ទះចរាចរណ៍ប៉ុន្តែគ្មានសិទ្ធិពាក់ឯកសណ្ឋានមន្ត្រីនគរបាលចរាចរណ៍នឹងប្រើប្រាស់អាវុធជាតិផ្ទុះនោះទេបន្ថែមលើនេះមន្ត្រីជួបកិច្ចសន្យាក៏គ្មានសិទ្ធិអង្គុយសរសេរវិក្កយបត្រផាកពីនៃចំពោះអ្នកបើកបរល្មើសច្បាប់ចរាចរណ៍ផ្លូវគោកដែរមន្ត្រីជួបកិច្ចសន្យាគ្មានសិទ្ធិបង្កើតក្រុមរបស់ពួកគេទៅលួចឈរជើងគោលដៅណាមួយដោយគ្មានការដឹកនាំបញ្ជាពីមន្ត្រីនគរបាលចរាចរណ៍ទេប៉ុន្តែមន្ត្រីជួបកិច្ចសន្យាមានសិទ្ធិធ្វើជាជំនួយការរបស់មន្ត្រីនគរបាលចរាចរណ៍ផ្លូវគោកដែលដឹកនាំដោយមន្ត្រីនគរបាលចរាចរណ៍ផ្ទុយទៅវិញមន្ត្រីជួបកិច្ចសន្យាមានសិទ្ធិចាប់ឃាត់រាល់បទល្មើសជាក់ស្ដែងនៅលើដងផ្លូវរួមទាំងបទល្មើសព្រមទាំងផងដែរគួរជម្រាបថាចំពោះមុខបញ្ហានេះស្នងការនគរបាលរាជធានីបន្តអះអាងថាស្ថាប័នខ្លួននៅតែបន្តពង្រឹងវិន័យចំពោះមន្ត្រីជាប់កិច្ចសន្យានិងមន្ត្រីនគរបាលចរាចរណ៍ផ្លូវគោកចុះបំពេញភារកិច្ចអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកបើក្នុងករណីធ្វើសកម្មភាពល្មើសវិន័យកងកម្លាំងនគរបាលជាតិអនុវត្តផ្ទុយពីបទបញ្ជាថ្នាក់លើនិងអនុវត្តខុសគោលការណ៍ច្បាប់បង្កប៉ះពាល់ដល់សតិអារម្មណ៍ប្រជាពលរដ្ឋនឹងត្រូវយកមកដាក់ពិន័យទៅតាមទោសកំហុសដែលបានប្រព្រឹត្ត